ស្រីកណ្ដាលល្អោចកាលពីដើមមានបុរសមានប្រពន្ធបុរសនោះតែងទៅកាប់ចំការរាល់ថ្ងៃលុះកាប់ចំការដល់ដើមជ្រៃធ្វើឲ្យស្ដេចកណ្ដាលសមានសេចក្តីភិតភ័យជាខ្លាំងស្ដេចកណ្ដាលនោះក៏ទៅអង្វរបុរសនោះថាសូមឲ្យតែទុកដើមជ្រៃមួយនេះខ្ញុំនឹងឲ្យរង្វាន់ក្នុងមួយថ្ងៃពួមមាសឲ្យមួយដុំបុរសនោះក៏ព្រមទុកដើមជ្រៃឲ្យ ស្ដេចកណ្ដាលសបានយកមាសមកប្រគល់ឲ្យបុរសនោះជារៀងរាល់ថ្ងៃបុរសបានមាសហើយយកទៅប្រគល់ឲ្យប្រពន្ធរាល់ថ្ងៃប្រពន្ធសួរថាអ្នកបានមាសមកពីណាប្តីថានាងកំចង់ដឹងអីចេះតែទុកទៅប្រពន្ធសួរថាបើអ្នកមិនប្រាប់ខ្ញុំខ្ញុំនឹងទៅប្តឹងរាជការចៅតីឬនឹងទៅទូលព្រះរាជា ថាអ្នកលួចព្រះរាជទ្រព្យបុរសនោះឮប្រពន្ធថាដូច្នេះក៏ភ័យហើយបានថ្លែងប្រាប់ទៅប្រពន្ធតាមដំណើរដែលបានមាសពីកណ្ដុលសនោះនាងប្រពន្ធបានដឹងដូច្នេះហើយក៏ប្រាប់ទៅប្តីថាអ្នកនេះហៅពេញជាឆោតចាញ់ប្រាជ្ញាសត្វបើអ្នកកាប់ដើមជ្រៃនោះអ្នកនឹងបានមាសច្រើន ព្រោះស្ដេចកណ្ដុលសវាយកមាសតែពីក្នុងដើមជ្រៃនោះបុរសនោះបានលើកប្រពន្ធថាដូច្នេះហើយក៏ជឿលុះព្រឹកឡើងទៅកាប់ដើមជ្រៃនោះរលំទៅហើយក៏ពំមើលពំឃើញមានបន្តិចសោះស្ដេចកណ្ដុលសក៏រត់ចោលដើមជ្រៃនោះទៅវេលាយប់ស្ដេចកណ្ដុលសក៏នាំគ្នាទៅលួចយកមាសពីផ្ទះបុរសនោះអស់មកវិញ